បាទល្ងាចរសៀលហើយបងប្អូនឥឡូវប្រម៉ែប្រមូលនេះលទ្ធផលរសៃកងថ្នាំងឬក៏រសៃកងចាក់ស្អាតទេបងប្អូននេះកាត់ចឹងមកជួយមើលខ្ញុំដល់ផ្ទះខ្ញុំស្អាតថែមកងថ្នាំងនេះកាត់ទៅទៅជាមើលឆ្នៃមើលលេងនៅណប់ខ្នាយស្អាតស្អាតខ្នាតតោនេះនេះទឹបទឹបហ៊ុនផោងធ្លូនេះចុះឲ្យដាក់មកគូហ្នឹងដាក់ជាមិនហ្មងឡាយមិនអីមិនអានេះសង្វាបានតាំងព្រឹកយកទុកខ្លួនឯងស្អាតឆ្លាញ់នេះហែកខាងនេះហែកចឹងទៅមិនដឹងមិនទេខាងនេះក៏ហែកដូចគ្នាជុំមានអីបងដាក់មកដាក់សង្វាតាមមួយឆ្នាំអាស័យព្រៃវាសង្វាអត់ច្រើនដូចពីពងឯងបងប្អូនសង្វាតាមមួយឆ្នាំមួយឆ្នាំចឹងប៉ិនកណ្ដាថាកម្រកម្រសង្វាដែរហ្នឹងកងឆ្នាំងហើយជុំមួយនេះមកជុំកន្លះបងប្អូននេះស្អាតដែរហ្នឹងយកទៅដោះសម្អាតមើលខ្ចីញាញ់កាត់ឲ្យស្អាតដាក់ជើងនំរោខ្ចីញាញ់នេះកងឆ្នាំងដែរនេះវិញយកទៅបែបនឹងធ្វើមកធ្វើមកទេយមើលសិនបងរួចហើយហើយថ្ងៃច័ន្ទមិនដាក់មកកើតគាត់នៅប្រាំប្រេងមកស្អាតទៅហ្នឹងហ្នឹងយកនោះផ្ទះខ្ញុំចឹងមានបានប៉ុណ្្នឹងទេមួយថ្ងៃអរគុណបងប្អូនសម្រាប់ការទស្សនានិងចូលចិត្តបាទហ្នឹងហើយចឹងខ្ញុំសូមជម្រាបលា